ទីលប្រាសាទអង្គរជុំមើលរូបរាងប្រទាលដោយប្រាសាទបេះបិទការពារខ្មាំងទៅត្រូវអីកុំឲ្យចូលរួចដូចជាប្រទាលនេះអញ្ចឹងការពារខ្មោចព្រាយបិសាចមិនឲ្យចូលក្នុងផ្ទះបានពីទេផ្លូវងៀតទៅចូលមួយរួចនេះហើយប្រទាលនេះពិសេសបំផុតសម្រាប់អ្នករស់ស៊ីគឺថាហៅភ្ញៀវបានច្រើនអញ្ចឹងតាក់ទាញភ្ញៀវច្រើនកែខាងណាខាងអ្នករស់ស៊ី